សួស្តីមកដល់គ្នាជួបជាមួយខ្ញុំទៀតហើយអញ្ចឹងនៅថ្ងៃនេះគឺខ្ញុំនាំយកខ្សែភាពយន្តផ្សងព្រេងបែបវេទមន្តដ៏អស្ចារ្យមួយមកធ្វើការសម្ដែងសម្រាប់អ្នកទាំងអស់គ្នាដែលតាក់ទងនឹងអ្នកបើករទេះភ្លើងបាទយើងធ្លាប់តែឃើញរទេះភ្លើងបើកតាមផ្លូវរទេះភ្លើងធម្មតាតែនេះអត់ទេគឺបើកផ្លូវរទេះភ្លើងឆ្លងកាត់តំបន់គូថ្នាក់ជាច្រើនអញ្ចឹងគេប្រកាសជាចង់ដឹងថាតើមានអ្វីប្លែកខ្លះដែលគ្នាយើងមិនធ្លាប់ឃើញហើយវាមានរឿងអ្វីខ្លះដែលបង្កឲ្យមានជាការត្រាច់ចរបែបនេះអញ្ចឹងដើម្បីកុំឲ្យវែងឆ្ងាយយើងចូលមកដល់សាច់រឿងរបស់យើងទាំងអស់គ្នាបាទជប់សិនអ្នកទាំងអស់គ្នាខ្ញុំចង់សួរអ្នកទាំងអស់គ្នាមួយតើគ្នាយើងមានស្គាល់ហាងលក់មីកូឡានឹងបបមន់ខ្មៅដ៏ឆ្ងាញ់បំផុតមួយឬអត់បាទអត់ស្គាល់នឹងតែខ្មៅខ្ញុំហើយអញ្ចឹងហាងនេះមានឈ្មោះថាបបមន់ស្រែផ្ទះអ៊ីដាដែលមានទីតាំងនៅក្បែរស្តុបផ្សារទូទំពូនេះឯងចង់ដឹងតើហាងនេះមានអ្វីប្លែកឆ្ងាញ់ស្រក់ទឹកមាត់សម្រាប់អ្នកទាំងអស់គ្នានោះចាំតិចទៀតខ្ញុំនឹងប្រាប់បន្ថែមបាទអញ្ចឹងចាប់ផ្ដើមរឿងរបស់យើងដំបូងនឹងបង្ហាញឲ្យឃើញគេហៅថាសំពៅរបស់ពួកចៅសមុទ្រនឹងកំពុងតែត្រាច់ចរនៅកណ្ដាលមហាសមុទ្រពួកគេក៏បានប្រទះឃើញកន្ត្រកមួយដែលមានកូនក្មេងកូនង៉ែតដែលទើបតែកើតនឹងដែលជាកូនង៉ែតស្បែកខ្មៅបន្តមកពួកគេក៏បានបញ្ញាបញ្ញាជួយសង្គ្រោះកូនក្មេងនោះហើយយើងស្មានតែពួកគេនឹងជួយសង្គ្រោះក្មេងក្មេងក្នុងផ្លូវល្អឯងតាមពិតអត់ទេគឺពួកគេនឹងចង់យកកូនង៉ែតនោះយកទៅលក់តែម្ដងព្រោះពួកគេជាចៅសមុទ្រចាប់ក្មេងយកទៅលក់បន្តមកទៀតយើងក៏កាត់មកដល់កោះដ៏តូចមួយអ្នកទាំងអស់គ្នានិយាយតោងកោះនឹងមានភ្នំ2មានវាំង1ហើយមានមនុស្សរស់នៅ4នាក់បាទអញ្ចឹងមាននរណាគេខ្លះនៅទីនេះបន្តមកយើងក៏ឃើញមានអ្នកដឹកអីវ៉ាន់បាទនេះគេដឹកអីវ៉ាន់តាមទូកហ្នឹងអញ្ចឹងនៅលើប្រអប់ដែលគេដឹកហ្នឹងគេដាក់ឈ្មោះថា The Wild 13បាទនេះថាអ្នកដែលផ្ញើហ្នឹងគឺជា The Wild 13អញ្ចឹងអ្នកដឹកក៏បានមកដល់ទីតាំងកំណត់ហើយក៏បានជួបប្រទះជាមួយអ្នករស់នៅលើកោះហ្នឹងអញ្ចឹងគាត់នេះគឺជាអ្នកស្រីវ៉ាត់ជាអ្នកលក់អីវ៉ាន់ចំណែកម្នាក់ទៀតនេះមានឈ្មោះថា Mr. Sleeve ហើយបុរសរាងចំណាស់មាសធំនេះក៏មានឈ្មោះថា Luke អញ្ចឹងពេលនេះអ្នកដឹកអីវ៉ាន់ហ្នឹងគាត់ក៏សួរថាតើនរណាគេឈ្មោះអ្នកស្រី Green Tooth អញ្ចឹងពួកគេហ្នឹងក៏ភ្ញាក់ព្រោះនៅលើកោះនេះមានមនុស្សស្រីតែម្នាក់ទៀតដែលជាអ្នកស្រីវ៉ាត់ហើយសំខាន់ណាស់អាប្រអប់ឡើងហ្នឹងគេថាដឹកមកកាន់កោះ Morland ហ្នឹងទៀតព្រោះឯកោះនេះមានឈ្មោះថាកោះ Morland ក្រោយមកយើងក៏បានប្រទះឃើញបុរសម្នាក់ទៀតដើរចេញមកនេះគឺជាស្ដេចបាទអញ្ចឹងគ្រប់គ្នាក៏ចាប់ផ្ដើមឆ្ងល់ថាចុះប្រអប់ឡើងនេះមិនក៏ផ្ញើមកឲ្យកោះនេះហើយទៅរកឈ្មោះអ្នកដតីទៅវិញអញ្ចឹងពួកគេក៏បានបើកមើលពេលដែលបើកមើលក៏បានប្រទះឃើញក្មេងប្រុសស្បែកខ្មៅម្នាក់ដែលចោលសមុទ្របានរើសពីទឹកហ៎បន្តមកទៀតពួកគេមានអារម្មណ៍ថាអ្នកក្មេងប្រុសម្នាក់នេះខ្លាំងមែនទែនអញ្ចឹងពួកគេក៏សម្រេចទទួលចិញ្ចឹមក្មេងប្រុសម្នាក់នេះហើយឲ្យឈ្មោះក្មេងប្រុសម្នាក់នេះថា Jim Bottom បាទខ្ញុំនឹងហៅគាត់ថា Jim ហើយចំណែកអ្នកស្រីវត្តនឹងគឺធ្វើជាម្ដាយចិញ្ចឹមរបស់ Jim នឹងឯងប៉ុន្តែជាញឹកញយនឹង Jim របស់យើងគាត់តែងតែជិះក្បាលរទេះភ្លើងរបស់លោកលូកហើយក្បាលរទេះភ្លើងនឹងមានឈ្មោះថា Emma ហើយក៏និយាយមក Emma នឹងគឺចេះយល់ដឹងដូចមនុស្សយើងអញ្ចឹងគ្រាន់តែថាអត់ចេះនិយាយមានតែបញ្ចេញផ្សែងលសូទីតតទីតតនឹងបាទហើយជីវិតរបស់ Jim នឹងគឺរស់នៅដោយសប្បាយរីករាយសំបីតែស្ដាច់នឹងក៏តែងតែធ្វើនំគូបកំណាននឹងឲ្យ Jim របស់យើងជារៀងរាល់ឆ្នាំដែរឥឡូវនេះអររយៈពេលជាច្រើនឆ្នាំទៅជីមរបស់យើងនឹងក៏ធំពេញវ័យហើយជីមរបស់យើងនឹងពិតជាជួយចិត្តជិះក្បាលរទេះភ្លើងជាមួយនឹងលូខ្លាំងមែនទែនចំណែកអ្នកស្រីវ៉ាត់វិញគឺស្រឡាញ់ជីមរបស់យើងនឹងប្រៀបដូចជាកូនគាត់បង្កើតអញ្ចឹងនៅព្រឹកមួយយើងឃើញថាលោកស្លីវនឹងគាត់ក៏បានយកកៅអោនមកចង់ឲ្យអ្នកស្រីវ៉ាត់នឹងជួយអត់ជួយអីអញ្ចឹងណាហើយវាយកមកមានលក្ខណៈទាំងខោក្នុងទៀតអ្នកស្រីវ៉ាត់ហាក់ដូចជាធុញទ្រាន់ដែរតែគាត់ក៏មិនបដិសេធដែរគាត់ក៏បានពឹងឲ្យជីមនឹងយកកៅអោននេះទៅដាក់នៅក្នុង store room ហើយលោកស្លីវនឹងបាទគាត់នឹងក៏បានប្រាប់អ្នកស្រីវ៉ាត់ថាកុំឲ្យជីមនឹងចំណាយពេលជាមួយនឹងលោកច្រើនពេកឲ្យជីមនឹងអានសិភៅច្រើនទៅអ្នកស្រីវ៉ាត់ក៏រៀងខឹងដែរបាទគាត់ក៏តបទៅវិញថាបើសិនជាជីមធ្វើអញ្ចឹងជីមមិនមែនដូចជាជីមរបស់យើងទេបាទអនចិត្តស្ដោកបន្តមកទៀតយើងឃើញថាជីមរបស់យើងយកកៅអៅមកដាក់កន្លែងបន្ទប់ប្រសាអាវ៉ាន់ហើយហើយក៏ជួនជាចែកដល់ទៅវិញនឹងដួលពេលដែលដួលអញ្ចឹងទៅប្រអប់ដល់ធំមួយនឹងក៏បានធ្លាក់ចុះមកអញ្ចឹងនឹងគឺជាប្រអប់ដែលជីមរបស់យើងបានគេបញ្ជូនមកកាលពីប្រហែលឆ្នាំមុននោះឯងរួចជីមក៏បានមើលប្រអប់នឹងទៅគាត់ក៏ឆ្ងល់ថាតើអ្វីទៅគឺជា Dual 13រួចជីមរបស់យើងក៏បានមើលនៅក្នុងប្រអប់នោះហើយក៏បានប្រទះឃើញរូបថតយ៉ាងច្រើនហើយជីមរបស់យើងគាត់ឆ្ងល់ថាហេតុអ្វីក៏អ្នកស្រីវត្តស្បែក
សប៉ុន្តែគាត់នឹងបែរជាស្បែកខ្មៅទៅវិញបន្តពីនោះជីមនឹងក៏បានមកជួយធ្វើការលូករបស់យើងទៀតហុចនេះហុចនេះបានមួយសន្ទុះអញ្ចឹងជីមរបស់យើងនឹងក៏បានធ្វើឲ្យលូកនឹងសើមតែលូកគាត់ក៏មិនប្រកាន់ទេដែរបាទព្រោះឲ្យគាត់ស្រឡាញ់ជីមដូចជាកូនរបស់គាត់ដែរអូបន្តមកទៀតជីមរបស់យើងក៏បានសួរលូកថាតើហេតុអ្វីបានជាគាត់ស្បែកខ្មៅហើយអ្នកដតីនៅលើកោះនេះសិតតែស្បែកសទាំងអស់លូករបស់យើងក៏តបទៅវិញថាជួនកាលរបស់ខ្លះនឹងគឺយើងអាចមើលទៅវាមិនដូចជាអ្វីដែលយើងចង់បានប៉ុន្តែសក្តីស្រឡាញ់ដែលពួកគេទាំងអស់គ្នាលើកោះនេះមានមកលើជីមនឹងគឺជាការពិតមិនមែនការសំដែងនោះទេភ្លីមនោះនឹងគាត់ចង់និយាយបន្តទៀតចឹងក៏សាប់តែព្រះអង្គនឹងហៅគេហៅថាកោះហៅលោកលូកអញ្ចឹងណាអញ្ចឹងលោកលូកក៏បញ្ញាបញ្ញាដើម្បីមកជួបជាមួយនឹងព្រះអង្គចំណែកព្រះអង្គរបស់យើងវិញបាទស្លៀកពាក់ក៏ដូចមិនសមជាព្រះអង្គអង្គុយក៏មិនសមជាព្រះអង្គទៀតអញ្ចឹងពេលនេះគាត់ក៏បានឲ្យកន្លែងអង្គុយទៅកាន់លូកបាទដបងចង់ឲ្យលូកជង្គង់ចុះឡើងចុះឡើងឲ្យអង្គុយលើកៅអីទៅហើយលូកក៏អង្គុយខ្លាចតែបាក់កៅអីគាត់មានធំដែរអ្ហ៎អញ្ចឹងពេលនេះព្រះអង្គនៃទឹកដីមរ៉ូឡេនេះគាត់មានដំណឹងមួយចង់ប្រាប់ទៅកាន់លូករបស់យើងគឺគាត់នឹងចង់ឲ្យអេម៉ាដែលជារថភ្លើងរបស់លោកនឹងចាក់ចេញពីកោះនេះអញ្ចឹងលោកក៏ភ័យផ្អើលក៏សួរថាមូលហេតុអីមិនបានអោយរទេះភ្លើងខ្ញុំចេញពីទីនេះព្រះអង្គក៏តបទៅវិញថាលោកអើយបើមិនរថភ្លើងរបស់ឯងចាក់ចេញគឺមានតែជីមពីព្រោះអនាគតទៅជីមនឹងចង់ការមានប្រពន្ធមានកូនអញ្ចឹងទៅតើមានកន្លែងណារស់នៅអញ្ចឹងយើងមានតែឲ្យអេម៉ាចាក់ចេញពីទីនេះហើយយើងព្យាយាមរកព្រៃណាស្ងាត់ស្ងៀមដើម្បីឲ្យនាងសម្រាកទៅព្រោះឯងនាងក៏ចាស់ដែរនិយាយមិនតាន់ចប់ផងនឹងលោករបស់យើងគាត់ពិបាកចិត្តរួចហើយគាត់ក៏ដើរចាក់ចេញពីទីនោះទៅចំណែកឯជីមរបស់យើងវិញបាទគាត់មានជំនាញមួយគឺការបាញ់ចាពីមបាញ់ចុះបាញ់ឡើងបាញ់ខ្ទាតប្លាក់សម្លៀកបំពាក់របស់លោកស្លីវអស់រលីងរួចហើយនឹងជីមរបស់យើងក៏រត់មកផ្ទះវិញពេលដែលមកនឹងខ្លួនក៏បានឮសូរការសន្ទនារវាងលោករួមជាមួយនឹងអ្នកស្រីវ៉ាត់អញ្ចឹងពេលនេះលោកគាត់ខឹងខ្លាំងមែនទែនដោយសារតែព្រះអង្គចង់បណ្ដេញអេម៉ាដែលជារទេះភ្លើងគាត់ចេញអញ្ចឹងគាត់និយាយថាគាត់រួមជាមួយនឹងអេម៉ានឹងមិនចង់ឲ្យណាដេញចេញទេដូច្នេះហើយនឹងលោករបស់យើងគាត់ក៏ចង់ចាក់ចេញពីទីនេះជាមួយនឹងរទេះភ្លើងរបស់គាត់តែម្ដងអញ្ចឹងសម្ដីទាំងអស់នេះនឹងបានធ្វើឲ្យជីមយើងលឺអញ្ចឹងជីមគាត់ដូចស្រឡាញ់រទេះភ្លើងនឹងដែរបាទព្រោះឯជីមរបស់យើងជារទេះភ្លើងតាំងពីក្មេងហ៎ហើយណាមួយទៀតបើសិនជាលោកចាក់ចេញនឹងក៏ជីមពិបាកដែរដោយសារតែលោកចំណាយពេលនៅជាមួយនឹងជីមច្រើនដែរលុះល្ងាចណាហ្នឹងលោករបស់យើងគាត់អង្គុយគិតគិតទៅក៏សំណាព្រោះឯទឹកដីកោះនេះវាតូចខ្លាំងពេកអញ្ចឹងឯហ្នឹងរទេះភ្លើងរបស់គាត់នឹងមិនអាចនៅទីនេះបានទេព្រោះឯកាលណាបរិយទឹកដីអញ្ចឹងទៅអាផ្លូវរទេះភ្លើងមិនត្រូវយកចេញអញ្ចឹងរទេះភ្លើងរបស់លោកយើងគ្មានផ្លូវសម្រាប់ធ្វើដំណើរឡើយដូច្នេះលោករបស់យើងចង់រកទឹកដីណាមួយឲ្យស័ក្តិសមសម្រាប់រទេះភ្លើងរបស់គាត់អញ្ចឹងណាព្រមនោះក៏សាប់តែជីមគាត់បង្ហាញខ្លួនហើយជីមនិយាយថាលោកពូខ្ញុំចង់ទៅជាមួយលោកពូដែរលោកគាត់ក៏តបទៅវិញថាអូយឯងមិនអាចទៅបានទេផ្លូវតាច់ចោលយើងគ្រោះថ្នាក់ណោះអត់ទេខ្ញុំជួយចិត្តគ្រោះថ្នាក់ហើយខ្ញុំក៏អាចជួយលោកពូបានខ្លះខ្លះដែរណាហើយណាមួយបើសិនជាខ្ញុំចេញពីកោះនេះទៅមិនសួរមិនសួរខ្ញុំអាចដឹងពីដើមកំណើតរបស់ខ្ញុំថាឪពុកម្ដាយរបស់ខ្ញុំជានរណាអញ្ចឹងលោករបស់យើងនឹងក៏បានយល់ព្រមលុះយប់ឡើងជីមរបស់យើងក៏បានលាម្ដាយចិញ្ចឹមរបស់ខ្លួនដោយការថើបហើយខ្លួនក៏បានសរសេរសម្បត្តិខ្លះទុកឲ្យម្ដាយរបស់ខ្លួនដែរបន្តមកទៀតជីមក៏បានមកជួបជាមួយនឹងលោកដែលឥឡូវនេះលោកគាត់បានកែច្នៃរទេះភ្លើងរបស់គាត់ឲ្យម្ដាយទឹកបានអញ្ចឹងណាហើយលោកក៏សួរថាតើមានបានប្រាប់ម្ដាយរបស់ឯងអត់ជីមថាបានប្រាប់បាទតើតាមពិតមានបានប្រាប់ទេគ្រាន់តែសរសេរសម្បត្តិបញ្ជាក់ប្រាប់ថាអញ្ចឹងកុំឲ្យអ្នកស្រីវត្តនឹងពិបាកចិត្តខ្លាំងពេកពួកឯជីមរបស់យើងនឹងគាត់ចង់តាច់ចោចង់ស្គាល់ពិភពលោកខាងក្រៅអញ្ចឹងសូមសប្បាយរាល់ថ្ងៃទៅកុំពិបាកចិត្តឥឡូវនេះពេលដែលពួកគេធ្វើដំណើរដល់កណ្ដាលមហាសមុទ្រដ៏ធំក៏សាប់តែមានខ្យល់ភ្លៀងយ៉ាងសាហាវដែលធ្វើឲ្យជីមរបស់យើងធ្លាក់ចូលទៅក្នុងទឹកដូច្នេះហើយលោកក៏ព្យាយាមអស់ពីសមត្ថភាពដើម្បីបោះពូនោះមកជួយជីមរបស់យើងហើយពេលដែលពួកយើងងាកទៅមកខាងទៀតក៏ប្រទះឃើញថារលកយ៉ាងធំសម្បំសឹមស្កៃកំពុងតែហោះមកសម្ដៅរកពួកគេក្រោយមកទៀតជីមរបស់យើងនឹងគាត់ក៏បានឡើងទៅលើរទេះភ្លើងដែលជោគជ័យប៉ុន្តែរលកនោះនៅតែបន្តវាប្រហារមកលើពួកគេអញ្ចឹងយើងមិនដឹងថាយ៉ាងម៉េចយ៉ាងម៉ានោះទេលុះព្រឹកឡើងក៏ប្រទះឃើញថារទេះភ្លើងរបស់ពួកគេរួមជាមួយនឹងជីមហើយនឹងលោកនឹងក៏បានដែរទៅលើឆ្នេរសមុទ្រពេលដែលពួកគេភ្ញាក់ឡើងទៅពួកគេដឹងថាពួកគេបានមកដល់ទឹកដីដ៏អស្ចារ្យមួយទៀតដែលមានឈ្មោះថា Mandala.បន្តមកទៀតលោករបស់យើងគាត់ក៏បានប្រទះឃើញសម្បត្តិនៅក្នុងដបកែវមួយប៉ុន្តែអសរខ្លាំងត្រូវបានលុបចេញអញ្ចឹងសម្បត្តិនឹងយើងអាចអានទៅវាអត់យល់ខ្លះខ្លះអញ្ចឹងដែរវាមានអត្ថន័យថាអោព្រះបិតាអើយសូមព្រះបិតាមកជួយខ្ញុំផងខ្ញុំត្រូវបានចាប់បាទតែមិនដឹងណាគេចាប់ទេ
ហើយលក់ទៅឲ្យអ្នកស្រី Green Tools បាទអ្នកទាំងនេះចាំអ្នកស្រី Green Tools អត់តាំងពីដើមវគ្គដំបូងហ៎អញ្ចឹងខ្ញុំចង់បញ្ជាក់ថាតាំងពីដើមវគ្គដំបូងហ្នឹងគឺតាមប៉ុតនឹងលោករបស់យើងគឺចង់លក់ទៅឲ្យអ្នកស្រី Green Tooth ហ្នឹងទេតែគេច្រឡំទីតាំងអញ្ចឹងទៅក៏បានយកមកឲ្យអ្នកស្រីវត្តចំនួនបាទឥឡូវយើងបន្តអត្ថន័យសម្បត្តិរបស់យើងទៀតអញ្ចឹងក្មេងស្រីដែលត្រូវបានគេចាប់ខ្លួនហ្នឹងគឺចាប់ខ្លួនទៅដល់ទឹកដីដែលមានពាក Dragon ប៉ុន្តែមិនដឹងថាទឹកដីស្អីគេទេដឹងតែមានតែឈ្មោះនេះអញ្ចឹងណាហើយអ្នកដែលសរសេរសម្បត្តិនេះមានឈ្មោះថា Lisi អញ្ចឹងលោករបស់យើងថាបាទសិនជាចង់ដឹងយើងមានតែទៅទឹកដី Mandala មើលក្រោយមកពួកគេទាំងពីរអ្នកក៏បានធ្វើដំណើរទៅកាន់ទឹកដី Mandala អញ្ចឹងទឹកដីនេះគឺប្រៀបដូចជាទឹកដីវេទមន្តមួយផ្សេងទៀតអញ្ចឹងដែលមានមនុស្សខ្លះធំមនុស្សខ្លះតូចអញ្ចឹងទយនឹងភីចានពួកគេធ្វើការតាក់ទងចងសក់កាត់សក់អីចឹងទៅអ្នកខ្លះនឹងក្បាលទៅជាកេះអាចមោះឲ្យភៀវអ្នកខ្លះទៀតមានវេទមន្តឲ្យដើមឈើនឹងបញ្ចេញផ្កាទៅជាសัตว์បានដ៏អស្ចារ្យហើយយើងឃើញបាទតាមផ្លូវនឹងមានមនុស្សឆ្លងថ្នល់គឺមានតាំងពីធំរហូតដល់តូចប៉ិនកូនដៃអញ្ចឹងពេលដែលពួកគេទាំងពីរធ្វើដំណើរមកឆ្ងាយរហូតដល់ព្រះចវាំងក៏បានប្រទះឃើញឈ្មោះលីស៊ីអញ្ចឹងពួកគេក៏បានដឹងថាអូអញ្ចឹងលីស៊ីនេះគឺជាកូនស្ដេចនៃទឹកដី Mandala សោះដូច្នេះហើយជីមរបស់យើងនឹងគាត់ក៏មានចិត្តចង់ជួយពនាងក្រោយមកជីមក៏បានធ្វើការគោះទ្វារបាទដោយការចុចកណ្ដឹងអញ្ចឹងណាអ្នកជីមទ្វារសម្លឹងមើលលើមើលក្រោមសួរថាអ្នកទាំងពីរមករកស្អីពួកគេទាំងពីរក៏ឆ្លើយថាខ្ញុំចង់មកជួបជាមួយនឹងព្រះអង្គសម្បត្តិអ្នកទាំងពីរចង់មកជួបជាមួយព្រះអង្គនេះមិនងាយទេរួចហើយអ្នកជីមទ្វារក៏បាត់ទ្វារទៅភីមនោះក៏សាប់តែមានកូនក្មេងដ៏តូចម្នាក់នឹងបានមកសួរនាំពួកគេដែលគាត់នេះមានឈ្មោះថាភីងផុងដែលត្រូវជាកូនទី32នៃលោកឈូហ្វូលូភីលូអញ្ចឹងបាទឈ្មោះវែងណាហើយខ្សែរយៈរបស់ឪពុកក្មេងប្រុសម្នាក់នឹងគឺជាអ្នកចំណិតរបស់ស្ដេចដែរប៉ុន្តែក្មេងប្រុសដ៏តូចម្នាក់នេះមិនអាចជួយពួកគេនោះឲ្យជួបជាមួយនឹងព្រះអង្គបានទេប៉ុន្តែក្មេងប្រុសនឹងគាត់រៀងចិត្តល្អគាត់លឺសូរសម្លេងគោពស់របស់ពួកគេអញ្ចឹងក្មេងប្រុសនឹងក៏ចង់ឲ្យមហូបហូបដោយសារតែមហូបសល់ច្រើនមែនទែនព្រោះស្ដេចអត់សោយឡើយដោយសារតែស្ដេចនឹងកាន់ទុកព្រួយកូនស្រីរបស់គាត់បាត់ខ្លួនយូរមកហើយហ៎ដូច្នេះភីងផុងក៏បានចូលទៅក្នុងព្រះចវាំងហើយលីមហូបចេញមកខាងក្រៅឲ្យពួកគេហើយមហូបគេវិញបាទខ្ញុំមិនដឹងហូបមិនទេសិតតែតកោសិតតែចលេអញ្ចឹងនេះអញ្ចឹងពួកគេនឹងរៀងខ្ពើមិនហ៊ានហូបទេហើយក៏សួរថាមានមហូបអីធម្មតាអត់ដល់មហូបធម្មតានឹងស្ដាប់ទៅរៀងដូចអាក្រក់ស្ដាប់ទៀតមានឈាមមានថ្លើមប្រមាត់អីអញ្ចឹងណាអញ្ចឹងពួកគេក៏សម្រេចចិត្តហូបមហូបនេះទៅតែអ្វីដែលពួកគេហូបបានគឺកដោបំពងបន្តមកទៀតនឹងភីងផុងក៏បាននិយាយតាក់ទងរឿងព្រះអង្គកាន់ទុកនឹងគាត់ដឹងថាអ្នកដែលបានចាប់ពនាងទៅនោះគឺជាក្រុមចោរសមុទ្របាទក្រុមចោរសមុទ្រដែលបានចាប់ជីមរបស់យើងកាលពីក្មេងដែរអ៎ក្រោយមកក៏ដល់ពេលដែលភីងផុងរបស់យើងហូបទៅដោះគោអញ្ចឹងហើយក៏ដើរចូលក្នុងវាំងវិញទៅចំណែកឯជីមរបស់យើងវិញគាត់ហាក់ដូចជាអាណិតព្រះអង្គរួមជាមួយនឹងពនាងលីស៊ីអញ្ចឹងហើយគាត់ក៏បានទៅចុចកណ្ដឹងម្ដងទៀតហើយសួរអ្នកយាមទ្វារតែអ្នកយាមទ្វារនឹងឆ្លើយមែនទែនដូច្នេះហើយលោករបស់យើងក៏បានចាប់ទៅជាហើយនិយាយថាពេលនេះពួកយើងមានការសំខាន់តាក់ទងពនាងលីស៊ីឲ្យពួកយើងចូលភ្លាមអ្នកយាមទ្វារក៏យល់ព្រមបានមួយសន្ទុះក៏សាប់តែមានទាហានយ៉ាងច្រើនមករុំព័ទ្ធពួកគេជិតហើយនាំពួកគេចូលទៅក្នុងព្រះរាជវាំងពេលដែលចូលទៅក្នុងព្រះរាជវាំងពួកគេនឹងអត់បានជួបស្ដេចនោះទេបានជួបអ្នកចំណិតស្ដេច3អ្នកផ្សេងទៀតហើយអ្នកចំណិតស្ដេចទាំង3នឹងបានញុំហួសចិត្តខ្លាំងមែនទែនអ្នកទាំងអស់គ្នាពួកគេសួរថាលោកហើយនឹងជីមនឹងមកពីទីណាមានអត្តសញ្ញាណប័ណ្ណអត់ធ្វើការអីគេមកទីនេះដើម្បីអ្វីតើអ្នកទាំងពីរនឹងមានប្រភពច្បាស់លាស់អត់តើនិយាយអញ្ចឹងទៅលោករបស់យើងនឹងគាត់ក៏ខឹងគាត់និយាយថាមាននាំថាមើងងាយមែនខ្ញុំគ្រាន់តែមកចង់ប្រាប់ព័ត៌មានពិសេសតាក់ទងនឹងបត្រីរបស់ស្ដេចតែប៉ុណ្ណោះឲ្យខ្ញុំទៅជួបភ្លាមតើអញ្ចឹងអ្នកចំណិតស្ដេចទាំង3នឹងបែរជាចាត់ទុកថាលោករបស់យើងនឹងមើងងាយពួកគេទាំង3អញ្ចឹងពួកគេទាំង3ក៏បានបញ្ជាឲ្យទាហានរបស់ខ្លួននឹងចាប់ខ្លួនរបស់លោកប៉ុន្តែលោករបស់យើងបាទតែកាព្រៀងដូចតែស្អីហើយគ្មានណាធ្វើឲ្យលោករបស់យើងបានទេកុំចោចង់ធាក់ចង់កាប់មិនលោករបស់យើងនឹងចាប់កវីកវាត់ពេញនឹងទាំងអស់អញ្ចឹងគ្មានណាធ្វើឲ្យលោកយើងបាននោះឡើយដូច្នេះហើយអ្នកចំណិតទាំង3នោះក៏បានចាប់ជីមរបស់យើងនឹងគំរាមអញ្ចឹងលោករបស់យើងអស់ជំរឿហើយមានតែចោះចាញ់ជួនជាចៃដន្នអ្វីភីងភូរបស់យើងក៏បានប្រទះឃើញហេតុការណ៍នោះអញ្ចឹងបែរជាភីងភូយករឿងនេះទៅប្រាប់ស្ដេចហើយមើលទៅចំណែកឯជីមរួមជាមួយនឹងលោកវិញត្រូវបានគេកាត់ទោសឲ្យប្រហារជីវិតហើយអ្នកកាត់ទោសទាំង3នេះនិយាយថា
មានសិទ្ធតវ៉ាលោករួមជាមួយជីមក៏តវ៉ាភ្លាមអ្នកទាំងបីក៏និយាយថាបដិសេធរឿងតវ៉ានេះសម្រាប់តដែលអញ្ចឹងណាបំរុងយកកំបិតប្រហារជីវិតពួកគេក៏សັບតែស្ដាច់រួមជាមួយនឹងភីងផុងបង្ហាញខ្លួនអ្នកចំណិតទាំងបីក៏និយាយថាកំណត់ក្បែរពួកគេព្រះអង្គពួកគេទាំងបីអ្នកនេះគ្រោះថ្នាក់ណាបន្ទាប់មកលោកក៏និយាយថាគ្រោះថ្នាក់ស្អីខ្ញុំគ្រាន់តែមកបង្ហាញលទ្ធិភ្លើងខ្ញុំសោះហ្នឹងណាហើយជីមក៏តបទៅវិញថាហើយពួកខ្ញុំចង់ទៅជួយប៉នាងអញ្ចឹងស្ដេចក៏សម្រេចចិត្តចាប់ខ្លួនពួកគេជំនួសវិញបន្តមកទៀតព្រះអង្គគាត់កាន់ទុកអញ្ចឹងគាត់អត់និយាយអីនោះទេគាត់នឹងក៏បាននាំពួកគេមកអាកន្លែងបន្ទប់របស់កូនស្រីគាត់ហើយក៏បង្ហាញសម្បត្តិមួយដែលកូនស្រីរបស់គាត់ធ្លាប់ផ្ញើឲ្យគាត់តាមរយៈដបដែរហ៎ប៉ុន្តែវាបាត់អសរអញ្ចឹងជីមរបស់យើងក៏បានរកសម្បត្តិមួយនឹងដែរឃើញនៅមាត់សមុទ្រនោះហើយក៏បានដាក់សម្បត្តិទាំងពីរនឹងកាន់លើគ្នាពេលដែលដានអញ្ចឹងទៅក៏បានដឹងអត្តន័យនៃសម្បត្តិទាំងមូលនឹងដោយបង្ហាញថាលីសៀងត្រូវបានគេចាប់ខ្លួនដោយក្រុមចោរសមុទ្រដែលត្រូវបានគេហៅថា The Wild 13ហើយចាប់មិនមែនតែស្រីទេក៏មានប្រុសដែរហើយយកលក់ទៅឲ្យអ្នកស្រី Green Tooth ដែលអ្នកក្រី Green Tooth នឹងគឺគាត់នៅទឹកដី Dragon City អញ្ចឹងពេលនេះគ្នាយើងកាន់តែឆ្ងល់តើណាគេជា Green Tooth ហើយ Dragon City នោះឯណាអញ្ចឹងព្រះអង្គក៏បានហៅអ្នកចំណិតរបស់គាត់ទាំងអស់មកពិភាក្សាគ្នាដែលអ្នកចំណិតរបស់គាត់នឹងអង្គុយជុំគ្នាអញ្ចឹងទៅក៏ចេញជាផ្កាដ៏អស្ចារ្យបាទសត្វតែឯកសាររបស់ពួកគេណាហើយអញ្ចឹងពួកគេម្នាក់ៗក៏បានមកបង្ហាញបញ្យល់ថាតើ Dragon City នៅទីណាអ្នកឆ្លើយទី1ឆ្លើយថាគ្មានមនុស្សណាឆ្លើយសំណួរនេះបានទេទៅជាអញ្ចឹងណាអ្នកទី2ក៏មកនិយាយថា Dragon City នៅចន្លោះជ្រលងភ្នំសនិងភ្នំកំហំដែលនៅទីនោះគឺជាកន្លែងប្រភពដើមនៃទន្លេលឿងហើយគេមិនដឹងថាទឹកនឹងចេញមកពីណាទេហើយអ្នកចុងក្រោយគេនេះក៏បានបង្ហាញផែនទីដំបូងត្រូវឆ្លងកាត់ខ្លងទ្វារខាងជើងបន្ទាប់មកឆ្លងកាត់ព្រៃដ៏អស្ចារ្យរួចហើយក៏មកដល់ភ្នំកំហំនិងភ្នំសដែលនៅទីនេះនឹងមានសម្លេងដ៏ខ្លាំងអស្ចារ្យមួយធ្វើការវាយប្រហារអ្នកឆ្លងកាត់ទីនោះចេញផុតពីជ្រលងភ្នំនោះអ្នកទាំងអស់គ្នានឹងជួបប្រទះជាមួយនឹងវាលខ្សាច់ដ៏ធំធេងអស្ចារ្យប៉ុន្តែមានតំបន់មួយហាក់ដូចជាមានដើមឈើនៅទីនោះហើយចេញផុតពីទីនោះអ្នកទាំងអស់គ្នានឹងទៅដល់ទីបញ្ចប់នៃផែនដីបាទគាត់ពន្យល់ឲ្យអស់ហើយណារួចហើយនឹងលោករបស់យើងក៏សួរថាអញ្ចឹងឯណា Dragon City ពួកគេក៏ឆ្លើយថាអត់ដឹងដែរអូយខ្ញុំខំតែស្ដាប់ដែរបាទប៉ុន្តែហើយនេះក៏វាមានផែនទីដែរអញ្ចឹងជីមរបស់យើងគិតថាប្រហែលជា ADN of the World ហ្នឹងគឺជាទីតាំងរបស់ Dragon City អញ្ចឹងយើងត្រូវតែជួយពនាងតូចលោកក៏ប្រាប់ថាការងារនេះមិនមែនស្រួលទេអូនអើយតែជីមក៏តបទៅវិញថាតែយើងគឺជាអ្នកជិះរទេះភ្លើងទាំងពីរអ្នកណាដូច្នេះយើងត្រូវតែធ្វើរឿងនេះដូច្នេះលោករួមជាមួយនឹងជីមក៏បានយល់ព្រមគ្នាទៅជួយសង្គ្រោះពនាងលីស៊ីឥឡូវនេះពួកគេនឹងក៏បានធ្វើដំណើរឆ្លងកាត់ខ្លងទ្វារហើយក៏ចូលមកដល់ព្រៃអច្ឆរិយៈបាទនៅក្នុងព្រៃនឹងទេសភាពស្អាតណាស់ហើយរុក្ខជាតិនឹងមានជីវិតទៀតជីវិតមិនបានគឺមានគ្រាប់ភ្នែកមានដៃមានជើងអីអញ្ចឹងណាបន្តមកទៀតពួកគេក៏ធ្វើដំណើរជាច្រើនថ្ងៃហើយក៏មកដល់ជ្រលងភ្នំពណ៌ក្រហមនិងពណ៌សបាទវាពុតជាចម្លែកខ្លាំងមែនទែនបន្តមកនោះពួកគេក៏បានធ្វើដំណើរទៅមុខទៀតក៏ដល់ផ្លូវចូលមួយបាទផ្លូវចូលជ្រលងភ្នំហ្នឹងណាហើយកន្លែងហ្នឹងគឺជាកន្លែងដ៏គួរឲ្យខ្លាចដែលត្រូវបានគេស្គាល់ថាកន្លែងសំឡេងពិឃាតឃាតអញ្ចឹងពួកគេគិតថាសំឡឹងមើលទៅដូចជាគ្មានអ្វីគួរឲ្យខ្លាចទេគ្រាន់តែនៅក្នុងជ្រលងភ្នំហ្នឹងវារៀងមានសំឡេងឡងដូច្នេះពួកគេនឹងក៏បានជិះរទេះភ្លើងរបស់ពួកគេចូលទៅទីនោះបានមួយសន្ទុះសំឡេងដែលពួកគេនិយាយទាំងប៉ុន្មាននោះក៏បានឡងត្រឡប់មកវិញប៉ុន្តែមិនមែនឡងធម្មតាទេគឺឡងលក្ខណៈធ្លាក់បាក់ថ្មចុះមកខាងក្រោមតែម្ដងដូច្នេះហើយលោករបស់យើងនឹងក៏បានឲ្យអេម៉ាដែលជារទេះភ្លើងរបស់ខ្លួននឹងព្យាយាមដំឡើងល្បឿនធ្វើយ៉ាងណាក៏ដោយឲ្យលឿនជាងខ្យល់ហើយថ្មនៅតែបន្តធ្លាក់យ៉ាងសាហាវដូច្នេះបើសិនជាពួកគេមិនព្យាយាមចាក់ចេញពីទីនេះឲ្យទាន់ទេពួកគេនឹងអាចស្លាប់នៅទីនេះបានដូច្នេះលោករបស់យើងក៏សម្រេចចិត្តប្រើប៊ូតុងក្រហមដែលប៊ូតុងនេះបានធ្វើឲ្យអេម៉ាដែលជារទេះភ្លើងនេះដំឡើងល្បឿនលឿនអស្ចារ្យតែម្ដងតែល្បឿនយ៉ាងលឿននេះមិនដឹងថាអាចរត់រួចផុតពីទីនេះបានឬមួយក៏អត់នោះទេពេលដែលជិញមកខាងកៅយូក៏ប្រទះឃើញថ្មយ៉ាងធំស្គមស្កៃនឹងបាក់កិនគ្នាយ៉ាងសាហាវ
បានមួយសន្ទុះយើងក៏ឃើញថារទេះភ្លើងរបស់ពួកគេនឹងអាចរត់ចាក់ចេញពីទីនោះបានដោយសុវត្ថិភាពបាទជាសប្បាយចិត្តមែនទែនប៉ុន្តែពេលដែលពួកគេជីកផុតមិនបានប្រមាណផងនឹងក៏ពិនិត្យមើលរទេះភ្លើងរបស់ពួកគេទៅឃើញថាវានឹងខូចយ៉ាងធ្ងន់ធ្ងរហើយវាមានអាកន្លឹះមួយទៀតនៅក្នុងម៉ាស៊ីននឹងធ្លាក់ចេញមកខាងក្រៅដូច្នេះរទេះភ្លើងនេះមិនអាចបន្តដំណើរទៅមុខទៀតបាននោះឡើយហើយបើចង់ជួសជុលបានឬតាតែចូលទៅក្នុងរទេះភ្លើងនោះហើយអ្នកដែលអាចចូលទៅបានគឺអ្នកដែលមានមាតូចដែលជាជីមយើងនឹងឯងអញ្ចឹងជីមមិនបង្អង់យូរទេក៏ប្រញាប់យកខ្ចៅមួយនឹងចូលទៅខាងក្នុងប៉ុន្តែលោកនឹងខ្វាត់ហើយជីមក៏ប្រាប់ថាខ្វាត់ទៅអីលោកពូមើលថ្មាតវាមកចាំពួកយើងឯងដូច្នេះអស់ជំរឿលោករបស់យើងក៏បានអនុញ្ញាតឲ្យជីមហក់ចូលទៅក្នុងទឹកនោះដើម្បីរកកន្លែងដល់ខ្ចៅនោះវិញបន្តមកជីមក៏បានហក់ចូលពេលដែលចូលទៅឃើញថាជីមចំណាយពេលយូរខ្លាំងមែនទែនដែលធ្វើឲ្យលោកនឹងគាត់មានការភ័យនិងស្ដាយក្រោយបានមួយសន្ទុះជីមគាត់នឹងក៏ងើបចេញពីទឹកវិញហើយប្រាប់ថាគាត់ធ្វើបានជោគជ័យហើយដូច្នេះអេម៉ាដែលជារទេះភ្លើងនេះអាចដំណើរការបានធម្មតាដដែលពេលដែលពួកគេធ្វើដំណើរឆ្ងាយទៅមុខទៀតពួកគេក៏បានប្រទះឃើញរទេះភ្លើងមួយទៀតស្រៀងរបស់ពួកគេដែរហ្នឹងហើយនិយាយសួរស្ដីគ្នាទៅវិញទៅមកអញ្ចឹងណាហើយលោកក៏ប្រទះឃើញស្រាបៀមួយកែវយ៉ាងធំទៀតអញ្ចឹងគាត់ក៏ដឹងថាពេលនេះគាត់ចាប់ផ្ដើមវែងវាន់ហើយហើយអ្វីដែលធ្វើឲ្យយើងកាន់តែភ័យខ្លាចទៀតនោះគឺថាអេម៉ាដែលជារទេះភ្លើងនេះនាងអស់ទឹកដូច្នេះរទេះភ្លើងមិនអាចធ្វើដំណើរទៅមុខទៀតបាននោះទេចំណែកឯជីមរបស់យើងវិញសាប់តែសុកសុកប្រទះឃើញទឹកដីមករ៉ូឡែនរបស់ខ្លួនណោះហើយខ្លួនក៏ប្រទះឃើញម្ដាយចិញ្ចឹមរបស់ខ្លួនជាអ្នកស្រីវត្តនឹងបាក់ដៃហៅអញ្ចឹងជីមក៏ចង់ទៅទីនោះប៉ុន្តែត្រូវបានលោកខ្វាត់តាន់ដោយលោកនិយាយថាតាហ៊ានទៅទៅនឹងត្រឡប់មកវិញលែងបានហើយនេះគឺជាទឹកដីដែលធ្វើឲ្យយើងវិញវាន់ទេក្រោយមកទៀតពួកគេអត់ធ្វើអត់បាននោះទេមានតែអង្គុយប្អែករទេះភ្លើងនឹងរួចហើយលោករបស់យើងក៏បានប្រទះឃើញអ្វីមិនដឹងគាត់នឹងក៏បញ្ញាបញ្ញារត់បាទចាំមួយភ្លែតសិនខ្ញុំសូមណែនាំពីហាងបបមន់ស្រែផ្ទះឯដាបន្ថែមទៀតជូនគ្នាយើងដល់មកខ្ញុំចង់សរសើរដល់ចុងភៅហាងជាមុនសិនដោយសារតែគាត់នឹងមានប័ណ្ណពិសោធន៍មិនមែនលលទេបាទគឺប័ណ្ណពិសោធន៍20ឆ្នាំជាងឯណោះនៅឯខេត្តបាត់ដំបងតែឥឡូវនេះគាត់ផ្លាស់ប្ដូរមកភ្នំពេញហើយហើយគាត់នឹងក៏មានម៉ូយច្រើនណាស់ទាំងនៅហាងផ្ទាល់និងតាមអនឡាញដល់ពេលនិយាយអំពីមុខម្ហូបនៅហាងនេះវិញបាទមិនត្រឹមតែមានមីកូឡានិងបបមន់ខ្មៅដ៏ឆ្ងាញ់ប៉ុណ្ណោះទេវាក៏មានមុខម្ហូបដែលមានរសជាតិឆ្ងាញ់ជាប់ចិត្តដិតដាមអរ៉ាជាច្រើនផ្សេងទៀតដែលមានតម្លៃសមរម្យណាស់ដូចជាបបមន់ស្រែនឹងមួយចាន 12,000 រៀលនិងស៊ុបមន់ខ្មៅមួយឈុតតម្លៃ 25,000 រៀលមានថែមសាឡាត់សមមួយចាននិងពងមន់ពីរគ្រាប់បាទហើយញ៉ាំឆ្អែតរហូតដល់2ថ្ងៃឯណោះនិងមានបបមន់ខ្មៅដ៏ឈ្ងុយឆ្ងាញ់មួយចានទៀតត្រឹមតែ 16,000 រៀលទេហើយក៏មានស៊ុបខួយជ្រូកនិងម្ហូបឆ្ងាញ់ឆ្ងាញ់ជាច្រើនមុខទៀតបាទនិយាយទៅរាប់មិនអស់នោះឡើយអញ្ចឹងយ៉ាងមួយទៀតតោះទៅសាកភ្លក់ទាំងអស់គ្នានៅហាងបបមន់ស្រែតេអ៊ីដាក្បែរស្តុបទួនតពូនេះឯងឬមួយក៏អ្នកទាំងអស់គ្នាអាចតាក់ទងតាម Facebook របស់គាត់បានដែលខ្ញុំនឹងដាក់ Facebook link របស់គាត់នៅ description ខាងក្រោមឬមួយក៏តាក់ទងតាមលេខទូរស័ព្ទ3ខ្សែនេះក៏បានតោះអញ្ចឹងយើងតសាច់រឿងរបស់យើងទៀតក្រុមទីនពួកគេធ្វើអត់បាននោះទេមានតែអង្គុយប៉ែករទេះភ្លើងនឹងរួចហើយលោករបស់យើងក៏បានប្រទះឃើញអ្វីមិនដឹងគាត់នឹងក៏បញ្ញាបញ្ញារត់ប៉ុន្តែជីមរបស់យើងនឹងគាត់ក៏ខ្វាត់តទៅពេលលោកគាត់ងាកមើលដែរទៅក៏ប្រទះឃើញយក្សយ៉ាងធំអូយអញ្ចឹងពិតជាគួរឲ្យខ្លាចខ្លាំងមែនទែនតែលោករបស់យើងគាត់សម្លឹងមើលទៅមានអារម្មណ៍ថាពេលយក្សនឹងដើរកាន់តែជិតគាត់ទៅយក្សនឹងកាន់តែតូចតូចទៅអញ្ចឹងគាត់ក៏ខ្វាត់ឲ្យជីមនឹងឈរចាំសិនអញ្ចឹងពេលដែលយក្សយ៉ាងធំនេះដើរមកជិតពួកគេក៏ឃើញថាយក្សនឹងតូចតូចទៅហើយក៏មានទំហំដូចជាមនុស្សយើងធម្មតាអញ្ចឹងតែពេលដែលដើរមកជិតពួកគេកាន់តែជិតទៅជិតទៅយក្សនឹងក៏បានបង្រួមខ្លួនតូចតូចទៅប៉ិនមនុស្សយើងវិញរួចហើយបរិសម្ភអ្នកនោះគាត់ក៏បានណែនាំខ្លួនថាគាត់មានឈ្មោះថាធើធើហើយគាត់នឹងគឺជាម៉ុកចៃអិនបើយើងនិយាយឲ្យងាយយល់ដូចជាយក្សមួយត្រូវបណ្ដាសាថាឲ្យតែអ្នកណានៅឆ្ងាយពីគាត់ដឹងតែឃើញគាត់យក្សហើយអញ្ចឹងបើនិយាយងាយយល់ទៅគាត់នឹងជាមនុស្សធម្មតាទេហើយគាត់នឹងឯកាដោយសារតែរឿងមេធំរបស់គាត់មើលពីចម្ងាយនឹងហ្មងបន្តមកគាត់សប្បាយចិត្តខ្លាំងមែនទែនពេលដែលមានមនុស្សនឹងឈរអត់រត់ពីគាត់អញ្ចឹងហើយនិយាយជាមួយគាត់ដូច្នេះគាត់នឹងក៏បានអញ្ជើញពួកគេទៅផ្ទះរបស់គាត់កណ្ដាលវាលខ្សាច់នឹងដែលផ្ទះនឹងមានដើមឈើមានទឹកអីអញ្ចឹងណាអញ្ចឹងហើយពួកគេក៏បានសម្រាកនៅទ
ីនោះហើយយប់នឹងពួកគេក៏សួរនាំតាក់ទងជីវិតរបស់ធើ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 ក៏បានប្រាប់ថាគាត់នឹងកើតមកគឺអញ្ចឹងតែម្ដងដោយត្រូវប្រដាសាអញ្ចឹងហើយឪពុកម្ដាយរបស់គាត់អត់ខ្លាចគាត់នោះទេហើយគាត់នឹងចាត់ទុកឪពុកម្ដាយរបស់គាត់ជាឪពុកម្ដាយដ៏អស្ចារ្យលើលោកអញ្ចឹងណាប៉ុន្តែពេលដែលឪពុកម្ដាយរបស់គាត់ស្លាប់បាត់បង់ជីវិតទៅគឺគាត់ទៅសម្រាប់ចិត្តចាក់ចេញពីវងមនុស្សដោយសារតែគាត់នៅជាមួយមនុស្សទៅគេតែងតែឃើញគាត់ឲ្យរត់ព្រោះឃើញពីចម្ងាយឃើញធំអញ្ចឹងណាមិនរត់បានហើយមានតែជីមរួមជាមួយនឹងលោកទេដែលមិនខ្លាចគាត់ហើយអ្វីដែលធ្វើឲ្យគាត់កាន់តែសប្បាយចិត្តទីនោះគឺជីមរួមជាមួយនឹងលោកនោះបានរាប់អានគាត់នឹងធ្វើជាមិត្តភក្តិបន្តមកទៀតជីមរួមជាមួយនឹងលោកក៏សួរតាក់ទងទៅកាន់ទឹកដី Dragon Land អញ្ចឹងធើធើគាត់ក៏បានប្រាប់ថា Dragon Land នោះគឺជាទីក្រុងនៃ Sorroland អញ្ចឹងកន្លែងនេះអ្នកនរគ្នាជីមរបស់យើងនឹងគាត់ក៏បាននឹកដល់ទឹកដី Sorroland ដែលគាត់ខ្លួននៅលើកោះហ្នឹងហ៎អញ្ចឹងតាមពិតទៅនឹងប្រអប់ក្មេងកំពីនឹងគឺគេចង់បញ្ជូនទៅកាន់ទឹកដី Sorroland ហ្នឹងទេប៉ុន្តែប្រហែលជាគេបដូរពីអសរ S ទៅជាអសរ M អញ្ចឹងទៅជា Morroland ទៅអញ្ចឹងឯនឹងបានជាលោករបស់យើងនឹងទៅជួបជាមួយអ្នកស្រីវត្តទៅវិញគុំអីនឹងបានជួបជាមួយអ្នកស្រី Green Tooth ស្អីគេនឹងបាត់ទៅហើយបាទអញ្ចឹងនេះគឺជាមូលហេតុដែលជីមរបស់យើងទៅកាន់ទឹកដី Morroland សោះបន្តមកទៀតនឹងបាទធើគាត់ក៏បន្តប្រាប់ថាបើអ្នកទាំងអស់គ្នាចង់ទៅកាន់ Dragon Land អ្នកទាំងអស់គ្នាត្រូវកាន់តំបន់ថ្មងងឹតមួយដែលទីនោះពិតជាគ្រោះថ្នាក់ខ្លាំងណាស់ពេលដែលផុតថ្មងងឹតនោះអ្នកទាំងអស់គ្នានឹងជួបតំបន់មួយទៀតដែលត្រូវបានគេស្គាល់ថាតំបន់ភ្នំភ្លើង1000ប៉ុន្តែពួកគេទាំងពីរនេះហាក់ដូចជាមិនខ្លាចសោះអញ្ចឹងហើយនឹងធើធើរបស់យើងក៏បានជូនពួកគេទៅទីនោះបន្ទាប់មកធើធើនឹងក៏សម្រេចចិត្តលាមិត្តភ័ក្តិរបស់ខ្លួនបាទទៅស្គាល់គ្នាបានមួយថ្ងៃខ្លះជាមិត្តភ័ក្តិឡោកបែកគ្នាទៀតបន្តមកទៀតពួកគេក៏បានធ្វើដំណើរចូលទៅកាន់ថ្មងងឹតនោះពេលដែលធ្វើដំណើរបានឆ្ងាយបន្តិចវាក៏ចាប់ផ្ដើមត្រជាក់ទៅត្រជាក់ទៅហើយផ្លូវកាន់តែងឹតទៅងឹតទៅដូចគ្នាមើលវាឃើញនោះទេពួកឯងនឹងតំបន់ហ្នឹងគឺវាស៊ីភ្លើងទៀតបាទបន្ទាប់មករទេះភ្លើងក៏ចាប់ផ្ដើមកាំងហើយទៅមុខអត់រួចនោះទេដោយសារតែមើលអត់ឃើញលោកគាត់ចង់ទៅពិនិត្យមើលគ្រាន់តែគាត់លូកដៃចេញផ្លែតបាទដៃរបស់គាត់កក់តែម្ដងអញ្ចឹងវាមិនជាមិនធម្មតាទេត្រជាក់នេះជីមនឹងគាត់ក៏ចង់ចេញទៅដែរទៅជួយអីអញ្ចឹងខៃលោឃើញផ្លូវឃើញអីអញ្ចឹងតែប៉ុន្តែតោមិនបានទេដោយតែសម្រាប់ខ្លួនឯងអញ្ចឹងដូច្នេះពួកគេមានតែអង្គុយចាំស្លាប់នៅទីនេះរួចហើយនឹងជីមក៏បាននឹកឃើញដល់ទឹកដីមររ៉ូឡែនរបស់ខ្លួនដែលរស់នៅសบายดีជាមួយអ្នកស្រីវត្តបានមួយសន្ទុះរទេះភ្លើងគាត់ក៏បញ្ចេញផ្សែងមួយកម្ដៅអញ្ចឹងណាហើយអាកម្ដៅវាបុកជាមួយទឹកកកទៅវាក៏បញ្ចេញជាព្រិលអញ្ចឹងជីមរបស់យើងក៏បានប្រាប់ឲ្យអេម៉ានឹងព្យាយាមបញ្ចេញផ្សែងនឹងឲ្យខ្លាំងរួចហើយព្រិលនឹងក៏បានហោះទៅជាប់លើថ្មងើតនោះដែលបណ្ដាលឲ្យពួកគេនឹងឃើញផ្លូវសម្រាប់ធ្វើដំណើរទៅមុខទៀតអូយពិតជាឆ្លាតមែនទែនជីមដូច្នេះលោករបស់យើងក៏បានបញ្ជារទេះភ្លើងរបស់ខ្លួននឹងឲ្យធ្វើដំណើរចូលទៅក្នុងរោងថ្មនោះបន្តមកទៀតពួកគេក៏បានចេញមកដល់តំបន់ភ្នំភ្លើង1000ហើយពេលដែលមកដល់ទីនេះគឺថាអេម៉ានឹងមិនអាចធ្វើដំណើរទៅមុខទៀតទេដោយសារតែខ្វះជុំថ្មហើយកន្លែងនឹងគឺគ្រោះថ្នាក់ខ្លាំងមែនទែនភ្នំភ្លើងផ្ទុះគ្រប់កន្លែងពួកគេភ័យខ្លាំងពេកក៏បានព្យាយាមរកកន្លែងពួនតោះហើយក៏បានធ្លាក់ចូលទៅក្នុងលងមួយចុះមកផ្នែកខាងក្រោមចឹងទៅក៏ប្រទះឃើញសមោសត្វនាគដ៏ធំពួកគេនឹងខំតែខ្លាចតោះពេលអឺតមើលទៅបាទនឹងប្រពន្ធស្អីគេប្រហែលជាប្រពន្ធឆ្មាយើងបាទអញ្ចឹងឯងជីមរួមជាមួយលោកនឹងក៏និយាយថាក៏អត់ខ្លាចទេអញ្ចឹងកូននាគតូចនឹងក៏ប្រាប់ថាមកពីគ្មានមនុស្សខ្លាចខ្ញុំនឹងហើយបានខ្ញុំមិនត្រូវបានគេអនុញ្ញាតឲ្យចូលទៅកាន់ទឹកដី Dragon City នោះអញ្ចឹងអ្នកទាំងអស់គ្នាប្រហែលជាមិនស្គាល់ខ្ញុំច្បាស់ទេខ្ញុំមិនមែនអ្នកគ្រីសុខសាន្តនោះទេឪពុករបស់ខ្ញុំជានាគម៉ែខ្ញុំនឹងជាដំរីទឹកអញ្ចឹងខ្ញុំពាក់កណ្ដាលដំរីទឹកពាក់កណ្ដាលអ្នកគ្រីហើយគ្មានណាគេអនុញ្ញាតឲ្យខ្ញុំចូលទៅកាន់ Dragon Land ឡើយពួកគេតែងតែមើងងាយខ្ញុំហើយអាម៉ាស៊ីនសម្រាប់បង្កើត Volcano របស់ខ្ញុំនឹងក៏បង្កើតបានទៀតអញ្ចឹងឯងលោករបស់យើងនឹងក៏ជួសជុលដល់ពេលអញ្ចឹងហើយនឹងអាម៉ាស៊ីនបង្កើត Volcano ក៏ដំណើរការដូច្នេះហើយនឹងកូននាគនឹងគាត់នឹងសប្បាយចិត្តមែនទែនហើយសួរពួកគេថាមានគោបំណងអ្វីអត់ចាំគាត់នឹងជួយអញ្ចឹងលោករួមជាមួយនឹងជីមនឹងគឺចង់បានជុំថ្មខ្លះយកទៅប្រើប្រាស់ហើយចង់ដឹងផ្លូវចូលទៅកាន់ Dragon Land ប៉ុន្តែកូននាគតូចនិយាយថាខ្ញុំមិនអាចក្បត់នឹងអំបូរនាគបាននោះទេតែបើ
ិតគិតទៅពួកគេមិនដែលចាត់ទុកខ្ញុំជានាគហងហើយមើងងាយខ្ញុំទៀតអញ្ចឹងខ្ញុំប្រាប់ក៏បានដែរប៉ុន្តែពួកលោកមិនអាចចូលទៅទីនោះក្នុងទម្រង់ជាមនុស្សបានទេត្រូវតែតបតែងខ្លួនធ្វើជានាគបានចូលទៅបានអញ្ចឹងជីមរួងជាមួយនឹងលោកក៏នឹកឃើញវិធីតែងខ្លួនបើមិនមែនតែងខ្លួនពួកគេទេគឺតែងខ្លួនរទេសភ្លើងរបស់ពួកគេនឹងឯងដូច្នេះពេលនេះពួកគេទាំង3នាក់ក៏បានសហការគ្នាដើម្បីបំផ្លាញរទេសភ្លើងនេះឲ្យមានទម្រង់ស្រដៀងដូចនាគបើយើងគិតថាពួកគេនឹងខំប្រឹងប្រើគ្រប់វិធីមានថ្មមានដែកអីបញ្ចូលគ្នាអញ្ចឹងទៅមានកណាត់មានអីណាតោះពេលចេញមកបាទខ្ញុំដឹងថាស្រដៀងនាគឬមួយក៏អត់ទេតែមើលទៅដឹងថាមានក្បាលនាគបន្តមកទៀតក៏ដល់ពេលដែលជីមរួមជាមួយនឹងលោកលាជាមួយនឹងកូននាគកាត់ដំរីទឹកនឹងដែររួចហើយពួកគេនឹងក៏បានធ្វើដំណើរតាមសម្ដីរបស់កូននាគនោះរួចក៏ចូលមកដល់ខ្លងទ្វាររបស់ Dragon Land ពេលដែលជីសចូលមកដល់នឹងបាទអ្វីដែលធ្វើពួកគេភ័យនឹងគឺពួកគេជួបប្រទះជាមួយនឹងនាគយាមទ្វារអញ្ចឹងវាមាននាគខ្លះមានស្លាប់នាគខ្លះអត់ស្លាប់អញ្ចឹងណាហើយឥឡូវនេះនាគដែលកំពុងយាមទ្វារគឺនាគអត់ស្លាប់អញ្ចឹងនាគនឹងក៏បានសម្លឹងមើលរទេសភ្លើងរបស់ពួកគេទាំងពីរនាគហើយពួកគេនឹងភ័យខ្លាំងណាស់ប្រហែលជាបែកកាយតែអត់ទេបាននាគនឹងវាភ្លើទៀតវាគិតថារទេះភ្លើងនឹងគឺជានាគញីហើយគេខំញ៉ែអីណាអូនាគញីនេះពិតជាស្អាតមែនចង់ដើរលេងជាមួយបងអត់អូនហើយនាគរទេះភ្លើងគ្នាមានចេះតអីតោះអញ្ចឹងនាគឈ្មោលនឹងក៏និយាយថាចង់មើងងាយនាគយាមទ្វារអីនាងតអត់បាត់ចុះនាងនាគស្អាតតោះជាអញ្ចឹងហ៎បាទឥឡូវពេលនេះពួកគេបានចូលមកដល់ទឹកដី Dragon Land ហើយពួកគេអត់ឃើញក្មេងសូម្បីតែម្នាក់ហើយកូននាគនឹងក៏អត់ឃើញទៀតបន្ទាប់មកពួកគេក៏បានប្រទះឃើញពី Old Street អញ្ចឹងឯងពួកគេក៏បានធ្វើដំណើរតាមផ្លូវនឹងទៅហើយទៅតាមផ្លូវផ្សេងក៏អត់កើតដែរពេលដែលធ្វើដំណើរមកដល់កន្លែងកំណត់មួយពួកគេក៏បានប្រទះឃើញទ្វារដ៏ធំហើយនៅក្បែរទ្វារនោះគេសរសេរថាមិនអោយភ្ញៀវចូលមកលេងទីនេះទេអញ្ចឹងស្ដាប់ទៅវាគួរឲ្យសង្ស័យដែរអញ្ចឹងពួកគេនឹងក៏សម្រេចចិត្តលបចូលទៅទីនោះពេលដែលចូលទៅដល់នោះពួកគេក៏បានលើសូរសំឡេងអ្នកគ្រូម្នាក់ដូចជាអាក្រក់ខ្លាំងណាស់កំពុងតែបង្រៀនសិស្សអញ្ចឹងណាហើយសិស្សណាឆ្លៃមួយរួចគឺដាក់មកដបងតែម្ដងហើយដបងនឹងប៉ុណ្ណាប៉ុណ្ណីអញ្ចឹងទៅហើយជីមក៏បានប្រទះឃើញពនាងលីស៊ីបន្តពីនោះជាងក៏បានប្រទះឃើញមុខមាត់អ្នកបង្រៀនគឺជាអ្នកញីដ៏ចំណាស់តែមើលទៅដូចកពើបន្តិចអីបន្តិចមិនឯងបាទមាត់គាត់នេះបន្តមកនឹងគាត់ក៏បានសួរដល់ពនាងលីស៊ីគាត់សួរ6x8ឃើញមែនពនាងលីស៊ីគាត់ក៏ឆ្លៃត្រូវហើយដល់អញ្ចឹងអ្នកគ្រូនេះនឹងក៏និយាយថាចុះបើខ្ញុំថាចម្លើយឯងមិនត្រូវឯងគិតម៉េចខ្ញុំនៅតែគិតថាត្រូវយីទៅពនាងលីស៊ីនឹងគាត់ឆ្លាតឆ្លាតហើយគាត់នឹងក្លាហានទៀតអញ្ចឹងគាត់ក៏តទល់ជាមួយអ្នកគ្រូនេះនឹងអ្នកគ្រូនេះក៏ចង់វាយប៉ុន្តែជីមរបស់យើងនឹងក៏ចេញមកហាមឃាត់រួចហើយគ្រូគ្នាក៏ភ្ញាក់ផ្អើលអញ្ចឹងទៅអ្នកគ្រូនេះក៏សួរថាឯងជានរណាឪពុកម្ដាយឯងនេះធ្វើស្អីដែរមិនក៏យើងម្ដាយឃើញអញ្ចឹងដូច្នេះជីមក៏តបទៅវិញថាខ្ញុំមានឈ្មោះថាជីមហើយខ្ញុំគ្មានឪពុកម្ដាយទេតែខ្ញុំដឹងថាខ្ញុំត្រូវបានគេផ្ញើមកឲ្យអ្នកស្រី Green Tooth អ្នកគ្រូនឹងក៏គាត់ស្រែកឆោឡោថាអញនឹងហើយអ្នកគ្រូ Green Tooth នឹងយើងចំណាយលុយយ៉ាងច្រើនទិញពី The Wild 13ចំណាយលុយយ៉ាងច្រើនឲ្យបានដល់ដៃដល់លោកក្មេងនេះប៉ុណ្ណាហីអញ្ចឹងជីមក៏ឆ្ងល់ថាចឹងខ្ញុំត្រូវបានគេចាប់ដែរចុះឪពុកម្ដាយខ្ញុំនោះណារួចហើយអ្នកគ្រូ Green Tooth ក៏និយាយថាឯងគ្មានឪពុកម្ដាយទេឯងជារបស់យើងអញ្ចឹងអ្នកគ្រូ Green Tooth ក៏បើកការវាប្រហារជីមរបស់យើងគាត់ក៏រត់គាត់ក៏ប្រទះឃើញសោជិតទៅគាត់ក៏បោះសោនឹងឲ្យពនាងលីស៊ីដោះលែងអ្នកដទៃទៀតចំណែកឯជីមនៅតែបន្តរត់ហើយស្រែកសុំជំនួយពីលោកអត់លឺសូលោកតនោះទេពេលដែលដេញដល់កន្លែងមួយនោះក៏ដោះផ្លូវទាល់អញ្ចឹងជីមរបស់យើងរត់ទៅណាទៀតអត់បាននោះឡើយប៉ុន្តែជួនជីចៃដល់នៅវិញអ្នកគ្រូ Green Tooth នឹងក៏បានសម្លឹងឃើញសោអញ្ញែអញ្ញៃជាតិក្នុងឱកាសនោះជីមរបស់យើងក៏បានប្រើចំពីមបាញ់ចំកញ្ចក់វ៉ែនតារបស់អ្នកគ្រូ Green Tooth ធ្វើឲ្យគាត់នឹងមើលផ្លូវអត់ឃើញនោះទេអញ្ចឹងហើយក្រុមក្មេងៗទាំងអស់ក៏បញ្ញាបញ្ញារត់ចាក់ជិញពីទីនោះទៅអ្នកគ្រូ Green Tooth ក៏បានស្ទាក់ផ្លូវតែលោករបស់យើងបានជីកបុកទ្វារមួយទំហឹងដែលធ្វើឲ្យអ្នកគ្រូ Green Tooth នឹងបុកខ្ទាតអញ្ចឹងទៅណាហើយក្តារគៀនថ្មធ្លាក់កិនធ្វើឲ្យគាត់សន្លប់ប៉ុន្តែពួកគេមិនអាចទុកឲ្យអ្នកគ្រូ Green Tooth នៅទីនេះបាននោះទេខ្លាចគាត់ភ្ញាក់មកនឹងប្រាប់អ្នកដទៃទៀតអីអញ្ចឹងណាដូច្នេះពួកគេក៏បានចង់ច្បាក់អ្នកគ្រូ Green Tooth នឹងទៅជាមួយពួកគេដែរប៉ុន្តែពេលនេះពួកគេអត់ដឹងថាត្រូវចេញទៅតាមផ្លូវណានោះទេអញ្ចឹងហើយនឹងជីមរបស់យើងគាត់ក៏បានសួរពនាងថាតើពនាងបោះដបរួមជាមួយសម្បត្តិនឹងតាមផ្លូវណាព្រោះឯអាដបសម្បត្តិនឹងបានទៅដល់ទឹកដីរបស់ឪពុកពនាងអញ្ចឹងណា
អញ្ចឹងពនាងក៏និយាយថាខ្ញុំបោះទៅកាន់ទន្លេពណ៌លឿងនៅក្រោយសាលារៀននេះដូច្នេះហើយពួកគេក៏បានធ្វើដំណើរទៅកាន់ទន្លេនោះព្រោះមានតែទន្លេពណ៌លឿងនឹងទេដែលអាចនាំពួកគេទៅកាន់ទឹកដីម៉ាដាឡាដែលជាទឹកដីរបស់ពនាងលីស៊ីបានអញ្ចឹងនិយាយឃើញថាពួកគេខំប្រឹងធ្វើលបលបពួកអីខ្លាចសត្វនាគនឹងតាមទាន់ណាហើយក៏ឃើញថាមានចងអ្នកស្រី Green Tomb នៅពីក្រោយទូករបស់ពួកគេផងដែរតែជួនជាសួយអ្វីក៏ប្រទះឃើញនាគមួយក្បាលនឹងឃើញពួកគេអញ្ចឹងហើយនឹងលោករបស់យើងក៏បញ្ញាបញ្ញាចាក់ចេញពីទីនោះទៅហើយនាគនឹងក៏បានប្រទះឃើញលោករបស់យើងវាក៏បានបាញ់ភ្លើងយ៉ាងសន្ធោសន្ធោប៉ុន្តែសំណាងល្អពួកគេក៏ចេញទាន់ប៉ុន្តែការធ្វើដំណើររបស់ពួកគេមិនទាន់ចប់ទេវាក៏ធ្លាក់មកដល់កន្លែងជួសយ៉ាងធំមួយអញ្ចឹងទៅពួកគេគ្រប់គ្នានឹងមានការភ័យខ្លាចខ្លាំងមែនទែនហើយយើងឃើញថាពនាងតូចរបស់យើងនឹងបានកាន់ដៃរបស់ជីមទៀតបន្ទាប់មកអ្វីៗក៏ប្រែមកជាមានសុវត្ថិភាពធម្មតាវិញហើយលោករបស់យើងក៏បាននាំពួកគេធ្វើដំណើរតាមទន្លេលឿងនេះហើយក៏បានធ្វើដំណើរមកកាន់ទឹកដីរបស់លីស៊ីមុនគេរីឯព្រះបិតារបស់លីស៊ីបេតឃើញបុត្ររបស់ខ្លួនភ្លាមគាត់ក៏អាចនិយាយបានផ្លែតបាទគាត់សប្បាយចិត្តខ្លាំងណាស់រួចហើយលីស៊ីក៏បានអរគុណដល់ជីមហើយប្រាប់ព្រះបិតារបស់ខ្លួនថាដើម្បីសងគុណជីមខ្ញុំត្រូវតែរៀបការជាមួយនឹងជីមណាព្រះអង្គគាត់ក៏តបទៅវិញថាអត់ទេកូននៅក្មេងណាហើយលោកគាត់ក៏ប្រាប់ថាចាំពួកគេចាស់ទៅចាំសម្រេចចិត្តខ្លួនឯងរីឯក្មេងៗដទៃទៀតនឹងត្រូវបញ្ជូនទៅកាន់ផ្ទះរបស់ពួកគេដោយសុវត្ថិភាពដែរប៉ុន្តែភ្លាមនោះយើងឃើញថាភីងផុងរបស់យើងក៏បានទទួលដំណឹងថាអ្នកញីដែលពួកគេចាប់បាននឹងជិតស្លាប់ហើយពួកគេទាំងអស់គ្នាក៏បញ្ញាបញ្ញាមកមើលអញ្ចឹងអ្នកស្រី Green Tooth នឹងក៏បានអរគុណដល់ជីមរបស់យើងដោយជីមរបស់យើងនឹងបានយកឈ្នះគាត់ដោយមិនបាច់សម្លាប់គាត់អញ្ចឹងក្រៃនឹងចង់ប្រាប់អ្នកទាំងអស់គ្នាថាមិនមែនមនុស្សម្នាក់នឹងអាក្រក់យើងទៅសម្លាប់គាត់ហើយយើងគិតតែគក់យើងឈ្នះឯណាបាទរួចហើយអ្នកស្រី Green Tooth ក៏បន្តទៀតថានៅលើលោកនេះគ្មានមនុស្សចិត្តអាក្រក់ណាដែលសប្បាយចិត្តនោះទេហើយពួកយើងជានេះគឺជាសត្វអាក្រក់ពួកយើងចង់គ្រប់គ្រងមនុស្សដូច្នេះហើយបានជាពួកយើងចាប់ក្មេងៗមកច្រើនបែបនេះហើយអ្នកដែលអាចចាប់ការពួកយើងបានគឺ1000ឆ្នាំមានតែម្ដងទេដែលជាឯងនឹងហើយជីមហើយបន្តិចទៀតយើងនឹងប្រែទៅជានាគពណ៌មាសដោយសារតែការយល់ដឹងរបស់យើងតាក់ទងនឹងភាពអាក្រក់នេះកុំបារម្ភយើងមិនសាបាត់បង់ជីវិតទេមួយឆ្នាំក្រោយមកយើងនឹងកើតម្ដងទៀតជាការសងគុណដល់ឯងជីមតើឯងមានអ្វីប៉ងប្រាថ្នាឬអត់ជីមក៏អស្ចារ្យស្ទើរឯងគាត់ក៏សួរថាតើធ្វើយ៉ាងម៉េចទើបគាត់អាចនាំអេម៉ានឹងទៅជាមួយគាត់បាននៅលើទឹកដីម៉ររ៉ូឡែនអញ្ចឹងលោកគាត់ភ្ញាក់ផ្អើលព្រោះគាត់គិតថាជីមនឹងចង់ដឹងថាឪពុកម្ដាយរបស់គាត់ជានរណាតែគាត់បែរជាសួរសំណួរតាក់ទងរឿងនេះទៅវិញអញ្ចឹងនាងនឹងគាត់ក៏បានប្រាប់ផ្លូវថាឲ្យជីមនឹងធ្វើដំណើរតាមធម្មតាទៅហើយឲ្យសម្លឹងតាមគោអដនេដែលនាគនឹងបានប្រាប់នោះពួកគេនឹងប្រទះឃើញដីកោះអណ្ដែតទឹកមួយហើយពួកគេត្រូវតែបញ្ញាបញ្ញាលបើមិនអញ្ចឹងទេកោះអណ្ដែតទឹកនោះនឹងរលាយបាត់ទៀតបន្ទាប់មកនាគនោះក៏បានប្រែកលាទៅជាពណ៌មាសហើយយើងកាត់មកដល់អ្នកស្រីវត្តវិញបាទគាត់នឹងឮសូរសម្លេងរបស់ជីមស្រែកហៅគាត់គិតតែគាត់នឹងយល់សពទីដែរប៉ុន្តែបានមួយសន្ទុះគាត់ឮសូរមែនតែនមកគឺជីមហៅគាត់មែនដែលជីមរបស់យើងជិះសំពៅរបស់ព្រះបិតាលីស៊ីយ៉ាងធំហើយគាត់នឹងបានដឹកអាសិកិកោះអណ្ដែតនឹងមកជាមួយទៀតចំណែកឯស្ដេចនៃទឹកដីម៉ូរ៉ូឡែនគាត់គិតថាមានអ្នកឈ្លានពានតែអត់ទេគេមកជួបធំធៅតាអញ្ចឹងពួកគេគ្រប់គ្នាក៏បានចេញមកទៅតាក់ទទួលជីមរបស់យើងរួមជាមួយនឹងលោកនឹងឯងហើយលោកក៏និយាយថាចង់ឲ្យអេម៉ានៅទីនេះដដែលពួកឯងឡើយនេះគាត់បានពង្រីកទឹកដីដោយមានកោះដដែលនៅក្បែរនឹងដែរហើយព្រះអង្គគាត់ក៏យល់ព្រមរួចហើយនឹងព្រះបិតារបស់លីស៊ីក៏បង្ហាញខ្លួនចឹងទៅព្រះអង្គរបស់យើងស្រីស្ទើស្ទាក់នេះក៏រៀងអៀនអៀនគេដែរបាទបន្តពីនោះពនាងលីស៊ីក៏បានចំណាយពេលនៅជាមួយនឹងជីមរបស់យើងអស់រយៈពេលជាច្រើនអាទិត្យពនាងលីស៊ីគាត់ស្រឡាញ់ទឹកដីម៉ររ៉ូឡែននេះខ្លាំងមែនទែនតែម្ដងបាទទឹកដីមិនជុំទេងុំស្រឡាញ់ជីមដែរប៉ុន្តែយ៉ាងណាក៏ដោយក៏ពនាងត្រូវចាក់ចេញទៅកាន់ព្រះរាជវាំងរបស់ទ្រង់វិញដែរមិនអាចនៅទីនេះរហូតនោះឡើយតែកុំបារម្ភព្រះនាងនឹងត្រឡប់មកលេងជាមួយនឹងជីមរបស់យើងវិញជាទៀងទាត់រួចហើយនៅល្ងាចមួយនឹងយើងឃើញថាជីមរបស់យើងគាត់ក៏បានមកជួបជាមួយនឹងលោកលោកគាត់ក៏សួរថាហេតុអ្វីក៏ជីមនឹងមិនសួរនាគនឹងតាក់ទងនឹងឪពុកម្ដាយរបស់ជីមប៉ុន្តែជីមក៏តបទៅវិញថាខ្ញុំមិនបាច់ដូរឪពុកម្ដាយរបស់ខ្ញុំនោះទេ
្រោះទីនេះហើយគឺជាផ្ទះរបស់ខ្ញុំហើយអ្នកទាំងអស់គ្នាប្រៀបដូចជាឪពុកម្ដាយរបស់ខ្ញុំអញ្ចឹងបន្តមកទៀតជីមរួមជាមួយនឹងលោកនឹងក៏មិនធំចប់តែប៉ុណ្្នឹងដែរពួកគេនឹងមានគោលបំណងក្នុងការត្រាច់ចោលស្វែងយល់ពីពិភពខាងក្រៅនោះបន្តទៀតហើយរឿងរបស់យើងគឺស្លេះត្រឹមតែប៉ុណ្ណេះបាទអញ្ចឹងកន្លែងចុងក្រោយមិញនេះគឺគេចង់ប្រាប់យើងថាជួនកាលឪពុកម្ដាយមិនមែនចាំតឪពុកម្ដាយបកកើតទេបានស្រឡាញ់យើងកើតបាទអ្នកដតីជួនកាលពេលខ្លះពួកគាត់អាចនឹងស្រឡាញ់យើងដោយឪពុកម្ដាយរបស់យើងអញ្ចឹងហើយរឿងរបស់យើងមានតែប៉ុណ្្នឹងបាទតែជប់សិនខ្ញុំចង់អរគុណដល់អ្នកដែលបានឧបត្ថម្ភដល់ការធ្វើវីដេអូរបស់ខ្ញុំតែដែលមានដូចជាពេជ្រវណ្ណៈវេងចាន់ដាលីណាស៊ីមសុខុមរួមជាមួយនឹងរស់វ៉ាន់ធីរ៉ាហើយក៏អរគុណដល់ទីរដ្ឋទីផងដែរដែលបានតាមដានវីដេអូនេះពីដើមដល់ចប់កុំភ្លេចចុច Subscribe ផងហើយដាក់កណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗតាន់ចិត្តដូចជាខ្ញុំរិតសូមអរគុណសូមជម្រាបលា